សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើនំអន្សមអន្សមរបស់យើងឈ្មោះថាអន្សមស្នូលត្រាវអញ្ចឹងយើងមានគ្រឿងផ្សំដូចជាអង្ករដំណើបសណ្ដែកត្រាវស្លឹកចេកស្ករត្នោតអំបិលហើយនិងខ្ទិះដូងអញ្ចឹងដំបូងយើងយកត្រាវយកមកចិតសបកវាសិនឥឡូវត្រាវយើងលាងវារួចរាល់ហើយយើងយកវាមកចិតដើម្បីយកទៅស្ងោរចឹងយើងចិតវារៀងទូចៗតិចមកវាស្ងោរឆាប់ឆ្អិនណាចឹងឥឡូវត្រាវចិតរួចរាល់យើងយកវាទៅដាក់ស្ងោរតែម្ដងតឥឡូវយើងចាក់ត្រាវយើងចូលក្នុងឆ្នាំងចឹងរងចាំឲ្យវាពុះហើយយើងឆែកមើលតើវាឆ្អិននៅយើងលើកវាចេញតទៅពីយើងស្ងោរត្រាវរួចរាល់ឥឡូវយើងយកសណ្ដែករបស់យើងយកទៅដាក់ស្ងោរដូចគ្នាអញ្ចឹងខ្ញុំយកកូនឆ្នាំងមួយទៀតយកមកចាក់សណ្ដែកយើងចូលហើយសម្រាប់សណ្ដែកនេះខ្ញុំលាង4 5ទឹកឯណាអញ្ចឹងយើងលាងវាឲ្យស្អាតចាំយើងយកវាទៅដាក់ស្ងោរយើងចាក់ទឹកថែមចូលមកហើយបិទចឹងខ្ញុំដាក់វាស្ងោរចោលហ្នឹងរងចាំដល់តែវាពុះហើយយើងឆែកមើលតែឆ្អិនយើងលើកឡើងមកទាំងពីរឆ្នាំងហ្មងតោះឥឡូវត្រាវយើងឆ្អិនហើយខ្ញុំលើកវាទុកឲ្យត្រជាក់សិនឥឡូវសណ្ដែករបស់យើងពុះហើយយើងលើកវាយកទៅទុកឲ្យត្រជាក់ដូចគ្នាឥឡូវយើងមកពៀតត្រាវដើម្បីយកត្រាវហ្នឹងទៅកូរយកទៅធ្វើស្នូលអន្សមយើងសម្រាប់ត្រាវយើងពៀតវាឲ្យម៉ត់មកដើម្បីយើងយកទៅកូរទៅវាស្រួលណាឥឡូវត្រាវយើងពៀតវាម៉ត់ហើយយើងចាក់ប្រេងឆាចូលបន្តិចមកយើងចាក់មកកូនចានហ្នឹងហ្មងណាហើយយើងកូរវាឲ្យចូលល្បាយគ្នាសព្វចាំយើងយកវាទៅដាក់កូរជាមួយនឹងស្ករហើយដាក់ហើយដាក់ប្រេងមុនហ្នឹងណាយើងដាក់វាដើម្បីកុំឲ្យវាជាប់ខ្ទះហើយនឹងឲ្យសាច់ត្រាវរបស់យើងពេលដែលកូរទៅវាល្មួតចូលគ្នាល្អយើងដាក់ខ្ទះយើងឲ្យក្តៅមកហើយយើងចាក់ស្ករចូលស្ករខ្ញុំដាក់មកកូនចាននេះព្រោះអីពេលដែលយើងធ្វើនំទៅស្នូលរបស់វាយើងដាក់រៀងផ្អែមបន្តិចអញ្ចឹងយើងកូរស្ករហ្នឹងឲ្យឡើងជើងក្រងចាំយើងចាក់ត្រាវយើងចូលអញ្ចឹងឥឡូវស្ករយើងចាប់ផ្ដើមឈ្ងុយហើយនឹងឡើងជើងចក្រងក្រហមចេះហើយយើងចាក់ត្រាវយើងចូលណាយើងចាក់ចូលយើងកូរភ្លាមភ្លាមមកដោយសារតែយើងខ្លាចស្ករយើងខ្លោចយើងកូរត្រាវហើយនឹងស្ករចូលគ្នាសព្វហើយយើងចាក់ទឹកខ្ទិះដូងយើងមិនបន្តិចចូលណាយើងចាក់គុំច្រើនពេកព្រោះឯចាក់ច្រើនពេកទៅយើងពិបាកកូរឲ្យវាដាច់តោះឥឡូវយើងកូរបានមួយសន្ទុះហើយខ្ញុំថែមអំបិលវាមកបន្តិចអញ្ចឹងយើងដាក់អំបិលនេះដើម្បីឲ្យអារសជាតិផ្អែមយើងនឹងកាន់តែដិតណាអញ្ចឹងយើងកូរវាជាប់ដៃព្រោះឯតែយើងប្រឡែងដៃបន្តិចទៅអានឹងអាស្នូលរបស់យើងនឹងអាចខ្លោចណាតើឥឡូវត្រាវយើងកូរវាដាច់ទឹកអីអញ្ចឹងខ្ញុំលើកវាយកទៅទុកឲ្យត្រជាក់ឥឡូវយើងចាប់ផ្ដើមមកឆាអង្ករអញ្ចឹងឆាអង្ករនេះយើងឆាវាដើម្បីពេលដែលយើងយកទៅវេចនំយើងស្ងោរវាឆាប់ឆ្អិនណាហើយយើងឆាលាយជាមួយនឹងខ្ទិះដូងនេះដើម្បីឲ្យវាឈ្ងុយអញ្ចឹងយើងចាក់ខ្ទិះដូងចូលយើងចាក់តែប៉ុណ្្នេះទេអញ្ចឹងឥឡូវយើងចាប់ផ្ដើមដាក់អំបិលមកចាប់ចូលមកឲ្យអង្ករយើងមានជាតិប្រៃប្រៃឡំឡំបន្តិចណាអញ្ចឹងយើងឆាដល់តែស្ងួតទឹកខ្ទិះដូងហ្នឹងបានយើងលើកវាចេញអង្ករយើងឆារួចរាល់ហើយខ្ញុំលើកវាដាក់ក្នុងចានតោះឥឡូវគ្រឿងស្នូលរបស់យើងរៀបរួចរាល់ហើយយើងចាប់ផ្ដើមមកវេចនំម្ដងអញ្ចឹងយើងដាក់អង្ករយើងប្រហែលជាមួយវេចកន្លះអញ្ចឹងអង្ករយើងពៀតវារៀងស្មើគ្នាបន្តិចមកចាំយើងដាក់សណ្ដែករបស់យើងចូលសណ្ដែកហ្នឹងយើងដាក់2លព្រាចេះមកហើយយើងពៀសវាពេញនឹងដូចគ្នាហើយយើងដាក់ស្នូលត្រាវយើងចូលមកអញ្ចឹងស្នូលត្រាវហ្នឹងយើងទាញវារៀងវែងវែងតិចមក OK ប៉ុណ្ណឹងមកយើងចាប់ស្លឹករបស់យើងឡើងមកហើយយើងមូវាបែបនេះមូដល់ក្រោមអញ្ចឹងណាយើងយកខ្សែមួយមកចងវានៅកណ្ដាលសិនខ្សែនេះយើងចងខ្សែអីក៏បានដែរ ព្រោះអីពេលដែលយើងចងនំហ្នឹងយើងប្រើខ្សែផ្សេងចងទេអញ្ចឹងយើងយកឈើក៏បានដងអីមូមូតិចមកមកបុកអង្ករយើងឲ្យរៀងណែនណាហើយយើងចាប់ក្បាលវាបន្តិចណាចាប់វាអញ្ចឹងបត់វាចូលណាOK ឥឡូវក្បាលយើងហើយមួយហើយយើងមកធ្វើក្បាលមួយទៀតបែបហ្នឹងដូចគ្នាចឹងនំយើងវិចហើយចាទឹកយើងរៀបពុះយើងដាក់ស្លឹកចេកយើងចូលដើម្បីទ្រាប់កុំឲ្យវាខ្លោចបានណាហើយយើងទុកស្លឹកចេកខ្លះដាក់ពីលើនំដែរតោះឥឡូវទឹកយើងពុះហើយខ្ញុំចាប់ដើមដាក់នំខ្ញុំចូលហើយយើងដាក់ស្លឹកចេកដែលយើងនឹងសល់ហ្នឹងដាក់គ្របពីលើនំយើងណាចាំយើងយកគម្របមកគ្របវាស្ងោរទុកចោលប្រហែលជាខ្ទង់1ម៉ោងកន្លះអីចាំយើងឆែកម្ដងទៀតតោះឥឡូវនំយើងឆ្អិនហើយខ្ញុំបានកាត់ភ្លក់រួចរាល់ហើយអញ្ចឹងយើងស្រង់វាដាក់ត្រាំទឹកត្រជាក់មួយសន្ទុះសិនអន្សមស្នូលត្រាវយើងរួចរាល់ហើយរូបរាងវាគឺអញ្ចេះណាតំណងអត់តូចច្រម៉ក់ម៉ក់អញ្ចឹងណាតោះឥឡូវយើងមកញ៉ាំនំអន្សមស្នូលត្រាវរបស់យើងទាំងអស់គ្នាអញ្ចឹងសាច់អន្សមរបស់យើងគឺបែបនេះណានេះគឺល្មូតហ្មងណាចឹងយើងយកវាមកញ៉ាំមកឈ្ងុយដូងហើយឈ្ងុយត្រាវទៀតអង្ករយើងឡើងល្មួតនិយាយចាំឆ្ងាញ់ហ្មងចឹងនំអន្សមស្នូលត្រាវនេះអ្នកទាំងអស់គ្នាអាចយកឃើញថាវារៀងប្លែកវារៀងចម្លែកបន្តិចណាដោយសារតាយើងធ្លាប់តែធ្វើអន្សមចេកអន្សមជ្រូកអីទេតឥឡូវខ្ញុំមកធ្វើអន្សមស្នូលត្រាវចេះទៅវារៀងប្លែកតែបើនិយាយពីរសជាតិវិញឆ្ងាញ់ណាពេលដែលយើងយកវាមកញ៉ាំរសជាតិវាគឺឈ្ងុយដូងលាយជាមួយនឹងអាត្រាវនឹងញ៉ាំទៅគឺឆ្ងាញ់ហ្មងអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាណាbye bye.